ខ្ញុំក្នុងឋានៈជាប្រធានគណៈបកសង្គ្រោះជាតិសូមផ្ញើសារទៅគណៈបកមួយទៀតបើចង់ជៀសវាងកុំឲ្យមានតតកម្មកុំឲ្យមានការពិបាកគ្រប់គ្រងមហាជនដែលត្រៀមគ្រោកឡើងតវ៉ាទាមទារយុត្តិធម៌សូមឲ្យផ្ដល់យុត្តិធម៌តាមរយៈអង្គការសហប្រជាជាតិក៏យើងសុខចិត្តដែរធ្វើម៉េចឲ្យបាន យុត្តិធម៌បានផ្ដល់មកប្រជារាស្ត្រការពិតត្រូវគេលាតត្រដាងឆន្ទៈប្រជារាស្ត្រត្រូវគេគោរពប៉ុណ្ណឹងយើងសុខចិត្តហើយមិនបាច់ធ្វើបាតកម្មក៏បានដែរអរគុណបងប្អូនជាអ្នកកម្មការឈ្នះហើយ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 ហើយកុំជឿថាគេហ៊ានលួចកៅអីយើងអត់បានទេបងប្អូនដូចនៅភ្នំពេញ12កៅអី គណៈបព្វជិជនលួចយ៉ាងណាបានប្រាំកៅអីសង្គ្រោះជាតិ7កៅអីឥឡូវគណៈបព្វជិជនមិនអាចលួចប7កៅអី2សង្គ្រោះជាតិហើយប្រកាសថាគណៈបព្វជិជនបានដល់2កៅអីនៅព្រំពេញគ្មានអាណាគេជឿទេគេសើចដូច្នេះគណៈបព្វជិជនធ្វើបែបហ្នឹងសភារដ្ឋសភាជាតិមិនហៅថាសភាជាតិទេហៅថាសភាបក ហើយថាសភាគណៈបព្វជិជនគ្មានអាណាគេយកឲ្យតម្លៃទេបងប្អូនដោយបងប្អូនកុំជឿហើយគ្មានព្រះមហាក្សត្រណាមកប្រថាប់ត្រាឲ្យទេពីព្រោះព្រះមហាក្សត្រពីព្រះមហាក្សត្ររបស់ប្រជារាស្ត្រខ្មែរទាំងអស់បើធ្វើតែសភាបៈមានន័យថាព្រះមហាក្សត្រទៅកាន់ជើងបៈមួយទៅជាតិសង្កត់ប្រជារាស្ត្ររាប់លានអ្នកដែលគេចង់មានការផ្លាស់ប្ដូរដូច្នេះខ្ញុំជឿថាព្រះមហាក្សត្រលោកអត់យាងចូលទៅប្រថាប់ត្រាឲ្យសភាបៈ សភាប្រដាច់ការសភាកុំមុនីទេដូច្នេះកុំផអត់មានណាជឿទេធ្លាក់ទឹកហើយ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 ហើយបើចង់បានសុខទាំងអស់គ្នាដូរតែមនុស្សម្នាក់ទៅសួរឡើយ